ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃផងដែរខ្ញុំនឹងនាំរំបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានមួយចាសដែលមានចំណងជើងថាម្ដងនេះចាំមើលមានរឿងអីទៀតសិស្សពូកែរូបវិទ្យាលេខ1ទូទាំងខេត្តកំពង់ចាមតែបាយជាទទួលនីតិអែបបានបង្ហោះសារបែបនេះថាចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយសិនណាចាសដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសចង់ដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសថ្មីថ្មីនេះហាក់មានការកក្រើកយ៉ាងខ្លាំងចំពោះរឿងលទ្ធផលប្រឡងបាក់ឌុបជាពិសេសក្រោយពេលមានការប្រកាសលទ្ធផលបាក់ឌុបឆ្នាំ2018ជាថ្មីនៅមុននេះបន្តិចមានការបង្ហោះដែលបានលើកឡើងថាបេក្ខជនឈ្មោះវិនមេងលៀងមានលេខរៀង450ជាសិស្សពូកែរូបវិទ្យាលេខ1ទូទាំងខេត្តកំពង់ចាមតែបែរជាទទួលបាននីតិអែបលើមុខវិជ្ជារូបវិទ្យាទាំងដែលក្រសួងថាពិនិត្យឡើងវិញអស់យ៉ាងណាមិញយោងតាមការបង្ហោះរបស់សិស្សឈ្មោះវិនមេងលៀងបានបង្ហាញថាលទ្ធផលចាស់របស់ខ្លួនលើមុខវិជ្ជារូបវិទ្យាទទួលបាននីតិអែបប៉ុន្តែក្រោយបានធ្វើការដាក់ពាក្យតវ៉ារួចហើយលទ្ធផលដែលបានប្រកាសថ្មីមុខវិជ្ជារូបវិជ្ជារបស់ខ្លួននៅតែនីតិអែបដដែលក្រោយពីមានករណីបែបនេះកើតឡើងធ្វើឲ្យមហាជនជាច្រើនសម្ដែងការខកចិត្តនិងអសង្ឃឹមចាសសូមទោសចានឹងសង្ឃឹមថាមានការស្វែងរកយុត្តិធម៌ដល់សិស្សពូកែរូបវិជ្ជាលេខ1ទូទាំងខេត្តកំពង់ចាមរូបនេះផងដែរចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ថានភាពរបស់ពុកម៉ែបងប្អូនផងដែរចា